ជាបឋមសមាសុងគ្រប់ជំនួសអ្នកសិក្សាទាំងអស់គ្នាថានេះខ្ញុំបានលើកយករូបមន្តគណិតវិទ្យាអង្គក្រាមមិនកំណត់សម្រាប់ចែករំលែកទៅអ្នកទាំងអស់គ្នាបាទអញ្ចឹងរូបមន្តអង្គក្រាមនេះក៏មានសារៈសំខាន់ចំពោះអ្នកធ្វើលំហាត់បាទទាំងអស់គ្នាដែរគណៈយើងមិនចាស់រូបមន្តគឺយើងធ្វើលំហាត់យឺតក៏ដូចជាបាទធ្វើទៅខុសធ្វើទៅខុសលុះត្រាតែយើងបាទចង់ចាស់រូបមន្តដែរទើបយើងអាចធ្វើលំហាត់បានលឿនគឺជាបាទក៏ដូចជាបានត្រឹមត្រូវបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងតាមដានរូបមន្តនេះជាមួយនឹងជំនាន់ទាំងអស់គ្នាបាទអញ្ចឹងអង្គក្រាមិនកំណត់អញ្ចឹងរូបមន្តអង្គក្រាមិនកំណត់មានច្រើនក៏ប៉ុន្តែខ្ញុំលើកយកតែរូបមន្តសំខាន់ៗសម្រាប់ចែករំលែកទៅអ្នកទាំងអស់គ្នាតែប៉ុណ្ណោះបាទអញ្ចឹងទី1គឺអង្គក្រាមិនកំណត់នៃការ DX បាទអញ្ចឹងស្មើនឹងការ X បូកនឹង4បាទអញ្ចឹងការគឺជាចំនួនថេហើយ DX នេះគឺន័យថាធៀបនឹងអថេ X អញ្ចឹងយើងបានការ X បូកនឹង4ដែល4ជារបស់ R បាទ4ជាចំនួនថេដែរជាចំនួនថេណា1បាទមួយទៀតទី2គឺអង្គក្រាមិនកំណត់នៃ X សុគន្ធ N DX គឺស្មើនឹង1នៅលើ N បូក1គុណនឹង X សុគន្ធ N បូក1បូកនឹង4បាទទី3គឺអង្គក្រាមិនកំណត់នៃ DX នៅលើ X គឺស្មើលិនម្នៃខាតនៃ X បូកនឹង4បាទទី4គឺអង្គក្រាមិនកំណត់នៃ DX នៅលើ X ការ៉េគឺស្មើដក1នៅលើ X បូកនឹង4បាទរូបមន្តទី4រូបមន្តទី5គឺអង្គក្រាមិនកំណត់នៃ DX នៅលើឬការ៉េនៃ X គឺស្មើនឹង2ឬការ៉េនៃ X បូកនឹង4រូបមន្តទី6គឺអង្គក្រាមិនកំណត់នៃ sin x dx គឺស្មើនឹងដកកោសនៃ x បូកនឹង4បាទរូបមន្តទី7គឺអង្គក្រាមិនកំណត់នៃកោស x dx គឺស្មើនឹង sin នៃ x បូកនឹង4រូបមន្តទី8គឺអង្គក្រាមិនកំណត់នៃ dx នៅលើកោសការ៉េនៃ x គឺស្មើនឹងតង់សងនៃ x បូកនឹង4បាទរូបមន្តមួយទៀតគឺអង្គក្រាមិនកំណត់នៃ dx នៅលើ sin ការ៉េនៃ x ស្មើនឹងដកកោសតង់សងនៃ x បូកនឹង4រូបមន្តទី10គឺអង្គក្រាមិនកំណត់នៃតង់សង x dx គឺស្មើនឹងដកលិនតម្លៃខាតនៃកោសនៃ x បូកនឹង4រូបមន្តទី11គឺអង្គក្រាមិនកំណត់នៃបាទកោសតង់សងនៃ x dx គឺស្មើលិនតម្លៃខាតនៃ sin នៃ xបូកនឹង4បាទទី12គឺអង្គក្រាមិនកំណត់នៃបាទអឺសុគន្ធ x គឺស្មើនឹងអឺសុគន្ធ x ដដែលវិញបូកនឹង c បាទទី13គឺអង្គក្រាមិនកំណត់នៃ a សុគន្ធ x dx គឺស្មើនឹង a សុគន្ធ x នៅលើលិននៃ a បូកនឹង4បាទអញ្ចឹងខ្ញុំលើកយកតែរូបមន្តប៉ុណ្ណឹងទេដើម្បីចែករំលែកទៅអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាកុំភ្លេចបាទទន្ទឹងក៏ដូចជាមើលរូបមន្តនឹងឲ្យចាំទៅពីព្រោះវាមានសារៈប្រយោជន៍ចំពោះយើងក្នុងការប្រឡងបាទក៏ដូចជាសរសេរនៅបាទវិញ្ញាសាលំហាត់ការរៀនដោះស្រាយលំហាត់អីជាដើមគឺយើងត្រូវប្រើប្រាស់រូបមន្តបាទទាំងអស់ហ្នឹងយកមកបាទធ្វើការកណី
អញ្ចឹងជាចុងក្រោយខ្ញុំបាទសូមជូនពរដល់អ្នកនាងទទួលបានជោគជ័យក្នុងការសិក្សារបស់អ្នកនាងបាទសូមអរគុណសូមជម្រាបលា